បាទអញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានលើ Channel Mr Nana ទាំងអស់គ្នាផងដែរមកគណៈភីផងដែរខ្ញុំមកមានព័ត៌មានថ្មីមួយទៀតហីតមានចំណងជើងថាដំណឹងល្អទៀតហី3ថ្ងៃជាប់គ្នានេះกระทรวงសុខាភិបាលប្រកាសថាអ្នកជំងឺ COVID-19 3អ្នកទៀតហីបានជាសះស្បើយធ្វើឲ្យអ្នកជាសះស្បើយសរុបការរហូតដល់53អ្នកជាពិសេសនោះពុំមានអ្នកឆ្លងថ្មីទេ បាទមុនចុះស្ដាប់អតបតព័ត៌មានកាន់តែច្បាស់សូមពុកម៉ែបងប្អូនកុំភ្លេចចុះរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទភ្នំពេញនៅព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2020នេះกระทรวงសុខាភិបាលបានចេញសេចក្តីប្រកាសនៅដំណឹងល្អទៀតហើយដល់ប្រជាពលរដ្ឋឲ្យបានជ្រាបថារយៈពេល3ថ្ងៃជាប់គ្នានេះកំពុងមានអ្នកឆ្លងជំងឺ Covid-19 ថ្មីនោះទេ មានតែករណីជាសះស្បើយចំនួន3អ្នកទៀតហើយធ្វើឲ្យអ្នកជាសះស្បើយសរុបការណ៍ទៅដល់53អ្នកគណៈអ្នកកំពុងព្យាបាលសម្រាប់ជំងឺ COVID ធ្លាក់ចុះមកត្រឹមចំនួន61អ្នកនៃអ្នកឆ្លងសរុបចំនួន114អ្នកចម្លែកឯអ្នកជាសះស្បើយចំនួន3អ្នកថ្មីទៀតនេះ មានបុរសជនជាតិម៉ាឡេស៊ីអាយុ39ឆ្នាំបុរសជនជាតិម៉ាឡេស៊ីអាយុ26ឆ្នាំនិងបុរសជនជាតិម៉ាឡេស៊ីអាយុ40ឆ្នាំដែលត្រឡប់មកពីធ្វើពិធីសាសនានៅស្រុកកងមាសខេត្តកំពង់ចាមពេលនេះពួកគាត់ត្រូវបានអនុញ្ញាតឲ្យចាក់ចែងពីមន្ទីរពេទ្យខេត្តកំពង់ចាមត្រឡប់ទៅផ្ទះវិញហើយ បាទសូមអរគុណសូមពុកម៉ែបងប្អូនកុំភ្លេចចុះរួមចែក Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា